Tụt tụt mưa bánh thịt chọn luôn này. Cầm giữ anh hết nhỉ. Công rốt bụng như là của hữu vậy. Chó chói này to mê. Trời mà nó lực chừng đã lực ba lực ba cuộc ba pram. Tiền đồ quá à. Không ai lắng ta chúng nó. Anh mong mong sẽ bánh hay thôi. Thôi thì con mình đi bán đi. Được chứ bánh vô côn. Phong đo côn về trong bay chứ. Ốc côn liền. Ơ đã. Mê này.
ាត់អូនខ្លាំងបាល់ត្រីទាំងងឹបតែចាំអត់ប្រៃដាក់ទាំងងឹបយីអត់ឲ្យគេយល់ទេប្រហែលទីតិចប្រៃច្រើនមែនណេញមួយថ្ងៃនេះប្រហែលជើងបោះនេះលងឹបនឹងណាទេតែជិះចុះខាងគេអានេះអាភិរិយសัตว์ក៏រុងរឿងនេះណាមួយថ្ងៃឲ្យជិះពីទីនេះមកហើយមិនបាច់ចាក់សាំងណានេះមិនវងទុយវងធំ10លីត្រណាអត់មិនប្រអងយ៉ាទេអត់ទៀតប្រាំបែបាយតែងាប់ទៀតពីថាតាមបាទបលីបលីបាយបួនមុនលោក5អង្គមុនអាចារ្យហើយអាចារ្យខ្ញុំអូចាស់ទៅរត់អូយចាំទៅទៅហើយនេះបិងបឹងបិងបឹងមកក្រើបទីណូឯងបងអូបាយផ្លៃហើយកែជំរាបយើងតែមានតែចូលរីផ្លៃហ៎អាកប់ខ្មោចមានទេមានកប់ធម្មតាធម្មតាគេមកគេញបានវ៉ា